បាទលោកនាងកញ្ញាខ្ញុំសូមសុំជូនដំណឹងបន្តិចយើងខ្ញុំបានបញ្ជាក់មុននេះបន្តិចរួចហើយដែរតាមរយៈមេតិការឿងគឺក្នុងពេលនេះជំនួបរវាងសម្ដេចយុនសែនជាមួយនឹងគណៈប្រតិភូទីភ្នាក់ងារអង្គការសហប្រជាជាតិកម្ពុជានៅឯវិមានសន្តិភាពនេះក៏មិនទាន់បានបិទបញ្ចប់នៅឡើយដែរហើយក្រុមការងាររបស់យើងក៏កំពុងតែចាប់យកចាំយកនៅខ្លឹមសារនៃជំនួបនេះថាតើខ្លឹមសារនេះផ្ដោតសំខាន់ទៅលើអ្វីនៅពេលដែលបានខ្លឹមសារជ្រុំហើយនោះ CNC នឹងធ្វើបច្ចុប្បន្នភាពជូនទៅកាន់ទស្សនិកជនតែម្ដងឥឡូវនេះយើងងាកទៅដំណើរឆ្ពោះទៅរកទីវាពិភពលោកកាកបាទក្រហមអត្តចន្ទក្រហម8ឧសភាឯនោះវិញនៅឯបាទទីស្នាក់ការកណ្ដាលគណៈកាកបាទក្រហមកម្ពុជាឯនោះវិញពលគឺកាលពីថ្ងៃអាទិត្យម្សិលមិញនេះសម្ដេចគតិប្រិបណ្ឌិតបុរនីហ៊ុនសែនប្រធានកាកបាទក្រហមនៅកម្ពុជាបានទទួលជួបសវនកម្មនិងទទួលថវិកាសប្បុរសចំនួន $200,000សហរដ្ឋអាមេរិកពីគណៈប្រតិភូក្រុមហ៊ុន Modern Vision Group LTD ដែលដឹកនាំដោយលោកយ៉ងប៊ុននីជាអគ្គនាយកក្រុមហ៊ុនដើម្បីចូលរួមអបអរសាទរក្នុងឱកាសខួបលើកទី156ទិវាពិភពលោកកាកបាទក្រហមអត្តចន្ទក្រហម8ឧសភាឆ្នាំ2019ខាងមុខក្រោមប្រធានបទខ្ញុំស្រឡាញ់កាកបាទក្រហមកម្ពុជាអ្នកក្រុមការនោះសម្ដេចគតិប្រិបណ្ឌិតបុរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានស្វាគមន៍យ៉ាងកក់ក្ដៅចំពោះប្រតិភូក្រុមហ៊ុនដែលមានចិត្តដ៏សប្បុរសបានចូលរួមចំណែកនាំថវិកាបរិច្ចាគជូនកាកបាទក្រហមកម្ពុជានៅពេលនេះសម្ដេចគតិប្រិបណ្ឌិតបន្តថាក្នុងនាមតំណាងឲ្យកាកបាទក្រហមនិងប្រជាពលរដ្ឋកម្ពុជាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅនិងកោតសរសើរចំពោះទឹកចិត្តសប្បុរសប្រកបដោយសទ្ធាជ្រះថ្លារបស់បណ្ដាក្រុមហ៊ុននិងសប្បុរសជនទាំងអស់ដែលតែងតែជឿជាក់និងជួយឧបត្ថម្ភគាំទ្រដល់កាកបាទក្រហមកម្ពុជាដើម្បីសមាគមជាតិមួយនេះមានធនធានហិរញ្ញវត្ថុសម្រាប់ធ្វើប្រតិបត្តិការមនុស្សធម៌ប្រកបដោយប្រសិទ្ធភាពខ្ពស់ហើយចំពោះអំណោយនៅពេលនេះកាកបាទក្រហមកម្ពុជានឹងយកទៅប្រើប្រាស់ឲ្យអស់លទ្ធភាពនិងចំគោលដៅដើម្បីជួយដល់ប្រជាពលរដ្ឋដែលកំពុងរងគ្រោះមហន្តរាយនានានិងជនងាយរងគ្រោះបំផុតដូចជាជនពិការចាស់ជរាស្ត្រីមេម៉ាយនិងកុមារកំព្រាដែលកំពុងតែជួបការលំបាកជាដើមសម្ដេចគតិប្រិបណ្ឌិតបន្ថែមថាកាកបាទក្រហមកម្ពុជាជានិច្ចកាលតែងតែអនុវត្តសកម្មភាពមនុស្សធម៌ប្រកបដោយតម្លាភាពនិងទទួលខុសត្រូវខ្ពស់ហើយកាកបាទក្រហមកម្ពុជាមានលទ្ធភាពក្នុងការបន្តជួយប្រជាពលរដ្ឋក៏ដោយសារតែមានការចូលរួមពីសប្បុរសជនដោយការស្ម័គ្រចិត្តទាំងជាតិនិងអន្តរជាតិហើយថវិកានេះដើម្បីជួយប្រជាពលរដ្ឋដែលរងគ្រោះនិងងាយរងគ្រោះបំផុតនៅទូទាំងប្រទេសជាការឆ្លើយតបលោកយ៉ងប៊ុននីអគ្គនាយកក្រុមហ៊ុន Modern Vision Group KLTD បានគោរពថ្លែងអំណរគុណដល់សម្ដេចគតិប្រិបណ្ឌិតបុរនីហ៊ុនសែនដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការជួបសវនកម្មនិងឱកាសដល់លោកក៏ដូចជាក្រុមហ៊ុនបានចូលរួមចំណែកក្នុងការបរិច្ចាគថវិកាដើម្បីចូលរួមជាមួយកាកបាទក្រហមកម្ពុជាក្រុមការដឹកនាំដ៏ប្រពៃរបស់សម្ដេចគតិប្រិបណ្ឌិតបុរនីហ៊ុនសែនក្នុងការជួយដល់ប្រជាពលរដ្ឋរងគ្រោះគ្រប់ទីកន្លែងលោកយ៉ងប៊ុននីអគ្គនាយកក្រុមហ៊ុន Modern Vision Group Ltd បន្តថាការចូលរួមបរិច្ចាគថវិកា $200,000នាពេលនេះគឺកន្លងមកក៏ដូចជាបច្ចុប្បន្នដោយសារតែបានឃើញនៅសកម្មភាពមនុស្សធម៌យ៉ាងសកម្មរបស់កាកបាទក្រហមកម្ពុជាក្នុងការជួយដល់ប្រជាពលរដ្ឋរងគ្រោះនិងងាយរងគ្រោះបំផុតនៅទូទាំងប្រទេសដោយមិនខ្លាចនឿយហត់នោះទើបបានធ្វើឲ្យយើងខ្ញុំជាគណៈប្រតិភូមានការពេញចិត្តនិងមានទំនុកចិត្តយ៉ាងខ្លាំងចំពោះកាកបាទក្រហមកម្ពុជាដែលមានសម្ដេចគតិប្រិបណ្ឌិតបុរនីហ៊ុនសែនដែលបានខិតខំប្រឹងប្រែងជួយលើកដំកើងកម្រិតជីវភាពរបស់ប្រជាជនទូទាំងប្រទេសពិសេសការសហការជាមួយរដ្ឋាភិបាលដើម្បីឆ្លើយតបនឹងតម្រូវការរបស់ប្រជាជនបានទាន់ពេលវេលាដែលនេះបានបង្កឲ្យមានជំនឿជាក់បន្ថែមទៀតក្នុងការចូលរួមគាំទ្រ
ទ្រទ្រង់សកម្មភាពមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាបន្តទៀតនៅក្នុងឱកាសនោះដែរសម្តេចគតិព្រះបណ្ឌិតបូរនីហ៊ុនសែនថ្លែងជូនដល់គណៈប្រតិភូដែរអំពីគោលបំណងនៃការប្រពន្ធឱកាសនេះគឺទិវាពិភពលោកកាកបាទក្រហមអតិច័ន្ទក្រហម8ឧសភានៅពេលខាងមុខដើម្បីអំពាវនាវគៀងគរស្វែងរកនៅមូលនិធិមនុស្សធម៌ពីសំណាក់សប្បុរសជនទាំងអស់ដើម្បីចូលរួមជាមួយគ្នានៅថ្ងៃនេះធ្វើការបរិច្ចាគដល់អំណោយមនុស្សធម៌ទៅតាមសទ្ធាជ្រះថ្លារបស់សប្បុរសជននិងជួយកាកបាទក្រហមកម្ពុជាបន្តធ្វើនៅសកម្មភាពឬបេសកកម្មមនុស្សធម៌បន្តជួយប្រជាជនរងគ្រោះនៅកម្ពុជាជាពិសេសដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាជនពិសេសស្ត្រីមេម៉ាយចាស់ជរាគ្មានទីពឹងក៏ដូចជាប្រជាជនដែលបានរងគ្រោះដោយគ្រោះមហន្តរាយនានាហើយបានសាងសង់ផ្ទះជូនប្រជាពលរដ្ឋរងគ្រោះដោយភ្លើងឆេះខ្យល់កន្ត្រាក់ជាដើមលើសពីនេះកាកបាទក្រហមកម្ពុជាក៏បានសហការជាមួយរដ្ឋាភិបាលនិងបន្តជួយផ្គត់ផ្គង់នៅទឹកស្អាតជូនដល់ប្រជាពលរដ្ឋតាមរយៈការជីកអណ្ដូងទឹកស្អាតជាបន្តទៀតនិងជីកស្រះជាដើមជាមួយគ្នានេះដែរសម្ដេចគតិព្រះបណ្ឌិតបានថ្លែងអំពាវនាវដល់សប្បុរសជនជាតិអន្តរជាតិដទៃទៀតឲ្យបន្តចូលរួមឧបត្ថម្ភគាំទ្រដល់កាកបាទក្រហមកម្ពុជាពិសេសក្នុងឱកាសទិវា8ឧសភាខាងមុខនេះដែលនឹងប្រធ្វើឡើងក្រោមអធិបតីភាពសម្ដេចអគ្គមហាសេនាបតីហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដើម្បីកាកបាទក្រហមកម្ពុជាអាចសម្រេចជោគជ័យបេសកកម្មមនុស្សធម៌ក្នុងការបន្តជួយដល់ចាស់ជរាគ្មានទីពឹងកុមារកំព្រាជនពិការស្ត្រីមេម៉ាយអ្នកជំងឺរ៉ាំរ៉ៃនិងគ្រួសាររងគ្រោះដោយគ្រោះមហន្តរាយផ្សេងៗសូមជម្រាបថាមេតិញថ្នាក់ជាតិដើម្បីអបអរខួបលើកទី156ទិវាពិភពលោកកាកបាទក្រហមអតិច័ន្ទក្រហម8ឧសភាឆ្នាំ2019និងអបអរខួប100ឆ្នាំនៃការបង្កើតសហព័ន្ធអន្តរជាតិនៃសមាគមកាកបាទក្រហមអតិច័ន្ទក្រហម1919-2019និងប្រព្រឹត្តទៅនៅថ្ងៃទី8ខែឧសភាឆ្នាំ2019វេលាម៉ោង8ព្រឹកនៅទីស្នាក់ការកណ្ដាលកាកបាទក្រហមកម្ពុជាក្រោមអធិបតីភាពសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងមានវត្តមានឥស្សរជនថ្នាក់ដឹកនាំជាតិអន្តរជាតិរួមទាំងសប្បុរសជនចូលរួមប្រមាណ 4,000 នាក់សូមជម្រាបថាថវិកាទាំងអស់គឺសម្រាប់ឧបត្ថម្ភទិវាពិភពលោកកាកបាទក្រហមនិងអតិច័ន្ទក្រហម8ឧសភាឆ្នាំ2019ដើម្បីយកទៅជួយជនរងគ្រោះនិងងាយរងគ្រោះព្រមទាំងសកម្មភាពមនុស្សធម៌